ខ្ញុំបានបានសុភាពសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ រួមទាំងព័ត៌មានសំខាន់ៗមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ លំដាប់តទៅនេះខ្ញុំសូមជូនព័ត៌មានពិស្ដា ស្ថានទូតអាមេរិកប្រចាំកម្ពុជានិងជាស្ថានជាតិដើម្បីលទ្ធិប្រជាធិបតេយ្យហៅកាត់ថា NDI បានច្រានចោលការចោលប្រកាន់របស់មន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាម្នាក់ដែលថាសហរដ្ឋអាមេរិកជាអ្នកនៅពីក្រោយចលនាបដិវត្តពណ៌ប្រឆាំងរដ្ឋាភិបាលកម្ពុជាលោកពេជ្រចំរងរាយការណ៍ ក្នុង សារ អេឡិចត្រូនិកឆ្លើយ តបនឹងសំណួរ VOD ការពីល្ងាចម្សិលមិញ អ្នកនាំពាក្យស្ថានទូតអាមេរិក ប្រចាំកម្ពុជា លោកជេ រ៉ៃម៉ាន់ បានបដិសេធ ការចោទប្រកាន់របស់ លោកឈៀងវុន ដោយបញ្ជាក់ថា រដ្ឋាភិបាល សហរដ្ឋអាមេរិក គឺមិនលំអៀងទៅរកគណបកណាមួយទេ និងធ្វើការទាំងជាមួយ គណបកកណ្ដាលអំណាច និងគណបកប្រឆាំង ដើម្បីគ្រប់គ្រងដំណើរការលទ្ធិប្រជាធិបតេយ្យរបស់កម្ពុជា នេះជាការបញ្ជាក់របស់ អ្នកនាំពាក្យស្ថានទូតអាមេរិក ទៅនឹងការចោទប្រកាន់របស់ លោកឈៀងវុន អ្នកនាំពាក្យរដ្ឋសភា មកពីគណបកប្រជាជនកម្ពុជា ដែលថាសហរដ្ឋអាមេរិកបានជួយបណ្ដុះបណ្ដាលនិងគាំទ្រចលនាបដិវត្តពណ៌តាមរយៈវិទ្យាស្ថានជាតិដើម្បីលទ្ធិប្រជាធិបតេយ្យវិទ្យាស្ថាន Freedom House និងវិទ្យាស្ថាន Open Society មានអ្នកមុខអ្នកការរបស់សហរដ្ឋអាមេរិកក្នុងនោះមានអង្គការមូលនិធិរបស់អាមេរិក Freedom House មាន NDI មាន IRI មានស្អីចឹងហើយអង្គការក្រៅរដ្ឋបាននៅស្រុកខ្មែរនេះក៏គេបង្កើតសម្រាប់ចឹងដែរនៅពីក្រោយរដ្ឋាភិបាលអាមេរិកតាមរយៈអង្គ ការមូលនិធិផ្សេងៗនាយកគ្រប់គ្រងប្រចាំតំបន់នៃវិទ្យាស្ថានជាតិដើម្បីលទ្ធិប្រជាធិបតេយ្យលោកចនខាវណាហ្វបានចរានចោលការលើកឡើងនេះដោយថាវិទ្យាស្ថាន NDI គឺមិនលំអៀងទៅរកគណបកណាមួយទេ និងថាអររយៈពេលជាង 25 ឆ្នាំមកហើយដែលវិទ្យាស្ថានមួយនេះបានធ្វើការសហការជាមួយបណ្ដាគណបកនយោបាយធំៗនៅកម្ពុជាអង្គការសង្គមស៊ីវិលរួមទាំងដៃគូពាក់ព័ន្ធដើម្បីពង្រឹងដំណើរការលទ្ធិប្រជាធិបតេយ្យនិងផលប្រយោជន៍របស់ពលរដ្ឋកម្ពុជាដែលជាម្ចាស់ឆ្នោត ក្រៅពីចោទប្រកាន់រដ្ឋាភិបាលសហរដ្ឋអាមេរិកនិងវិទ្យាស្ថានបរទេសទាំងនេះលោកឈៀងវុនក៏បានរាយការណ៍បន្តចោទប្រកាន់លើអ្នកវិភាគឯករាជ្យបណ្ដាញសាព័ត៌មានដែលលោកថាប្រឆាំងរដ្ឋាភិបាលអ្នកតវ៉ាចំនួនដីធ្លីអ្នកឃ្លាំមើលការបោះឆ្នោតនិងអង្គការក្រៅរដ្ឋាភិបាលមួយចំនួនធំលោកឈៀងវុនក៏បានចោទប្រកាន់គណៈបកប្រឆាំងថាបានចូលរួមក្នុងបដិវត្តពណ៌នេះដែរតាមរយៈការដឹកនាំបាតកម្មការពីឆ្នាំ 2013 និងការថ្លែងសារនយោបាយដូចជាហ៊ុនសែនអើយចោះចេញទៅ ដោយរដ្ឋាភិបាលហាក់កំពុងភ័យខ្លាចស្រមោលអាក្រក់របស់ខ្លួននិងមិនហ៊ានទទួលស្គាល់ការពិតថាពលរដ្ឋអស់ចំនួនលើការដឹកនាំរបស់ខ្លួនទៅហើយលោកថាលោកមិនខ្វល់ពីពាក្យបដិវត្តពណ៌នេះទេដោយថាមានតែការបោះឆ្នោតខាងមុកប៉ុណ្ណោះជាអ្នកសម្រេចជោគវាសនាជាតិទាំងមូលគឺថាពួកគាត់កំពុងតែខ្លាចស្រមោលខ្លួនឯងគាត់កំពុងតែខ្លាចឆន្ទៈប្រជារាស្ត្រហើយគាត់មិនងាកជំនឿនៅក្នុង ការបោះឆ្នោតដែលគេពេលខាងមុខទេពីព្រោះគាត់ហាក់បីដូចជាដឹងថាប្រជាពលរដ្ឋឈប់គ្រប់គ្រងគណៈរបស់គាត់ទៅជាទៅរកការបោះឆ្នោតណាហើយមានតែការដែលធ្វើអ្វីៗគោរពទៅតាមឆន្ទៈរបស់ប្រជារាស្ត្រ ចំពោះសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណារាយល់ថាការលើកឡើងរបស់មន្ត្រីរដ្ឋាភិបាលហាក់បង្ហាញថាពួកគេកំពុងព្រួយបារម្ភពីការបាត់បង់អំណាចតាមរយៈរលកប្រជាធិបតេយ្យដែលកំពុងងើបឡើងនៅកម្ពុជាដោយលោកអះអាងថាសហរដ្ឋអាមេរិកជាអ្នកផ្តល់មូលនិធិសំខាន់មួយដល់ក្រុមអង្គការសង្គមស៊ីវិលក្នុងគោលបំណងជំរុញការគោរពសិទ្ធិមនុស្ស បរិវត្តពណ៌ជាអាចផលមួយដែលអាចធ្វើឲ្យប្រជាពលរដ្ឋពិចារណាថាតើបោះឆ្នោតទៅវាមានបាត់នៅស្ថិរភាពសង្គមឬក៏បាត់នៅការថាសន្តិភាពជាការសង្គ្រាមដែលគណៈបកកណ្ដាលតែងយល់ឡើងនេះជាយន្តការមួយដែលប្រជាពលរដ្ឋប្រភេទធំដែលមានការបារម្ភ កាលពីថ្ងៃទី 19 ឧសភាកន្លងទៅរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកទទួលបន្ទុកកិច្ចការប្រចាំតំបន់អាស៊ីបូព៌ានិងប៉ាស៊ីហ្វិកលោកស្រី Alicia Edwards មានប្រសាសន៍ថាសហរដ្ឋអាមេរិកទទួលឲ្យរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន ធ្វើយ៉ាងណាធានាឲ្យបាននូវសិទ្ធិនយោបាយដោយជៀសវាងការគំរាមកំហែងបំផិតបំភ័យនិងត្រូវគោរពសិទ្ធិពលរដ្ឋកម្ពុជាទាំងអស់គណៈការបោះឆ្នោតគុំសង្កាត់កំពុងខិតចូលមកដល់ក្រោមលេសទប់ស្កាត់មិនឲ្យមានបដិវត្តពណ៌រដ្ឋាភិបាលបានចាប់ខ្លួនមនុស្សមួយចំនួនដាក់ពន្ធនាគារដោយជាអ្នកតវ៉ាតំបន់បឹងកក់អ្នកស្រីទេវនីសកម្មជនការពារបរិស្ថានលោកកុងរាយ៉ានិងលោកកឹមសុខដែលជាអ្នកវិភាគនយោបាយខ្ញុំពេជ្រចំរង VOD ភ្នំពេញលោកអ្នកនាងស្ដាប់ជាទីមេត្រីមេធាវីការពារក្តីឲ្យមន្ត្រីសិទ្ធិមនុស្សលើកឡើងថាតុលាការជាន់ខ្ពស់បានច្រានចោលជាថ្មីទៀតពាក់ព័ន្ធនឹងសំណុំរឿងសូកប៉ាន់សាក់សីដែលស្នើសុំនៅក្រៅឃុំបណ្ដោះអាសន្នដោយថាសាក់សីមួយចំនួនមិនបានចូលបំភ្លឺតាមការកោះហៅរបស់តុលាការករណីនេះមេធាវីថាជាការរំលោភសិទ្ធិកូនក្តីធ្ងន់ធ្ងរមន្ត្រីសិទ្ធិមនុស្សមកពីសមាគមអាត64រូបត្រូវបានចៅក្រមសាលាអធរសម្រាប់បន្តឃុំខ្លួននៅពន្ធនាគារតាមអំណាចសាលក្រមសាលាដំបងដដែលគណៈមន្ត្រីសិទ្ធិមនុស្សទាំងនោះត្រូវបានឃុំខ្លួនជាង1ឆ្នាំមកហើយបើទោះជាមិនមានផតតាំងគ្រប់គ្រាន់ដើម្បីសាវនាកាលោកមេធាវីឡាវជន្ធីការពារក្តីឲ្យមន្ត្រីសមាគមអាតហុកបានថ្លែងប្រាប់អ្នកសារព័ត៌មាននៅថ្ងៃទី24ខែឧសភានេះថាចៅក្រមបានសម្រេចពន្យាពេលស៊ើបសួរលើសំណុំរឿងនេះបន្តទៀតដោយសំអាងថាសាកសីមួយចំនួនមិនបានចូលបំភ្លឺតាមការកោះហៅនិងមួយចំនួនទៀតរត់គេចខ្លួនករណីនេះលោកជន្ធីយល់ថាការលើកឡើងរបស់ចៅក្រមមិនសមហេតុផលដោយថាតុលាការគួរតែបិទបញ្ចប់ការស៊ើបសួរសំណុំរឿងនេះដោយថាការបន្តឃុំខ្លួនកូនក្តីលោកធ្វើឲ្យប៉ះពាល់ដល់សិទ្ធិពួកគេយ៉ាងធ្ងន់ធ្ងរការឃុំខ្លួនប៉ះពាល់សិទ្ធិសេរីភាពទៅដល់បុគ្គលខ្លាំងណាស់ហើយអ្វីដែលផលវិបាកមែនទែននោះដល់ក្រុមគ្រួសារគាត់កូនចៅគាត់វាលំបាកតាមនឹងទៀតអញ្ចឹងហើយបានយើងយល់ឃើញថាគួរតែវាចូលទៅដល់ដំណាក់កាលអាចថាបិទសំណុំរឿងដែលចេញជាលទ្ធផលជាលក្ខណៈផ្លូវច្បាប់គឺចេញទៅការមនោស្រ័យហើយក្នុងរយការមនោស្រ័យហ្នឹងវាអាចថាតើគូក្តីរបស់យើងត្រូវបានដល់លែងឬមួយត្រូវការបញ្ជូនទៅជំនុំជម្រះបាទវាត្រូវតែចេញអានោះយ៉ាងណាក៏ដោយលោកជន្ធីបានបញ្ជាក់ថាលោកនឹងពិភាក្សាជាមួយនឹងកូនក្តីថាតើត្រូវប្តឹងសារទុកទៅតុលាការកំពូលឬយ៉ាងណាអ្នកគ្រប់គ្រងបច្ចេកទេសឃ្លាំមើលការរំលោភសិទ្ធិមនុស្សអង្គការ Liga do លោកអំសំអាតយល់ថាតុលាការសម្រេចបន្តឃុំខ្លួនមន្ត្រីសិទ្ធិមនុស្សនឹងធ្វើឲ្យប៉ះពាល់ដល់មុខមាត់រដ្ឋាភិបាលក្រោមការរិះគន់ពីអង្គការជាតិនិងសហគមន៍អន្តរជាតិបន្តឃុំខ្លួនគាត់វាអត់មានអីឆ្ងាញ់ទី1គឺនៅតែបន្តមានការរិះគន់ពីសហគមន៍ជាតិនិងអន្តរជាតិយើងឃើញថ្មីមានទាំងអង្គការសហប្រជាជាតិសហរដ្ឋអាមេរិកគេបន្តការរិះគន់ច្រើនហើយមុននោះក៏យើងឃើញសហគមន៍អឺរ៉ុបដែលគេលើកឡើងពីបញ្ហានេះហើយដូចជាជំនួយអភិវឌ្ឍនៅកម្ពុជាមួយចំនួនគឺឥឡូវគឺស្ថិតនៅក្នុងការពិចារណារបស់គេទៅទៀតខ្ញុំគិតថាធ្វើឲ្យប៉ះពាល់ទៅដល់មុខមាត់រដ្ឋាភិបាលយើងទៅវិញគួរបញ្ជាក់ថាមន្ត្រីការពារសិទ្ធិមនុស្សអាត64រូបមានលោកនីសុខាលោកណៃវងដាលោកយីសុកសាននិងលោកស្រីលឹមមនីត្រូវបានតុលាការសម្រេចឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារព្រៃសរកាលពីដើមឆ្នាំ2016ដោយចោទប្រកាន់ពីបទសូកប៉ាន់សាក់សីក្នុងសំណុំរឿងដ៏ចម្រូងចម្រាសមួយពាក់ព័ន្ធនឹងនាងខុមចន្ទរាទីហៅស្រីមុំដែលត្រូវបានគេទម្លាយថាមានទំនាក់ទំនងស្នេហាជាមួយលោកកាន់សុខាដំណើរគួរទៅកាន់ការបោះឆ្នោតបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានសម្រេចមិនទទួលយកវីដេអូស្ពតរបស់លោកសំរងស៊ីដែលបានដាក់ស្នើដោយគណៈបក្សសង្គ្រោះជាតិយកទៅចាក់ផ្សាយនៅក្នុងទូរទស្សន៍ជាតិនោះទេដោយថាជាសេចក្តីថ្លែងការណ៍របស់ទណ្ឌិតទោះជាយ៉ាងណាអ្នកនាំពាក្យគណៈបកប្រឆាំងថាវាជាចេតនានយោបាយរបស់បកកណ្ដាលអំណាចនិងថាខ្លួននឹងរកវិធ្យោបាយផ្សេងដើម្បីផ្សព្វផ្សាយលោកហ៊ុនសេរីវឌ្ឍរាយការណ៍គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានសម្រេចមិនឲ្យមានការចាក់ផ្សាយសេចក្តីថ្លែងការណ៍របស់លោកសំរងស៊ីក្នុងការឃោសនាបោះឆ្នោតនៅពេលនេះទេដោយថាអតីតប្រធានបកប្រឆាំងរូបនោះជាទណ្ឌិតក្នុងលិខិតចុះថ្ងៃទី23ឧសភាឆ្នាំ2017សរសេរថាគជបសម្រេចមិនទទួលយកវីដេអូស្ពតទី3របស់គណៈបក្សសង្គ្រោះជាតិសម្រាប់ធ្វើការចាក់ផ្សាយនោះទេដែលហេតុថាក្រសួងព័ត៌មានពុំដែលអនុញ្ញាតឲ្យទូរទស្សន៍ជាតិកម្ពុជាតូតូកចាក់ផ្សាយវីដេអូសេចក្តីថ្លែងការណ៍របស់ទណ្ឌិតនោះឡើយ Video that can pass on cruise chips now to go to Bob Subsinus. Video that is a great flying cap to all more about some than see the mean reappear from Pinity, the tongue to Nunco, your by Robot Patney, Kronka Hosna, Bachelor Cooms and Cat and IT, Boon Metal National People and Dopram P. The band on Hotner Facebook about some than see, Capit Nighty Dopram Boon Usupini. Nanon Pick and a pass on cruise, Logium Savan Yolta, Catch out, look some than see, Chiton, Nanham and our Jacks a great flying car about some than see, Tachi Chetanar, Bacana. ក្រសួងព័ត៌មានគឺក្រុងតែគណៈបកប្រជាជនហើយគណៈបកប្រជាជនខ្លាចឲ្យរំទៅធៀនតាមយ៉ាងទីខ្លាំងណាស់ណាមិនហ៊ានឲ្យគាត់ចូលប្រកួតដោយនៅក្នុងការបោះឆ្នោតទេហើយដែលយល់លេសថាជំនិតបន្តែសួរថាបើសួរសំណួរឲ្យជ្រៅជាងនេះទៅទៀតគឺតឡាការខ្មែរមិនឯករាជ្យតឡាការខ្មែរគឺសេចក្តីសម្រេចទៅតាមតន្តពលទៅតាមតពលពីគណៈបកនយោបាយទីខ្លាំងនោះខ្ញុំនិយាយនិយាយដូច្នេះហើយបានជាពាក្យដែលថាជំនិតមិនមែនគឺចំពោះ មនុស្សមួយក្រុមតូចគេថាទុនដិតប៉ុន្តែចំពោះប្រជាពលរដ្ឋខ្មែរដ៏ច្រើនលើសលឹបចាត់ទុកអាដាមសំរងស៊ីជាតែជំស្នេហាជាតិដែលគួរឲ្យគោរពជាទីខ្ពង់ខ្ពស់បំផុតបាទ ទោះជាយ៉ាងណាបើតាមលោកយមសវណ្ណគណៈបក្សសង្គ្រោះជាតិនិងរងមធ្យោបាយផ្សេងដើម្បីធ្វើការផ្សព្វផ្សាយសេចក្តីថ្លែងការណ៍របស់លោកសំរងស៊ីដែលសំអាងថាសេចក្តីថ្លែងការណ៍របស់លោកសំរងស៊ីនេះមានចេតនាចង់ជួយដល់ប្រទេសជាតិ ក្រុមលោកផងដែរថាកាលពីថ្ងៃទី បកប្រឆាំងរូបនេះជាប់ពន្ធនាគារ ក្នុងសេចក្តីសម្រេចកាលពីថ្ងៃទី 23 ខែឧសភានេះគូចបបានសម្រេចលុបឈ្មោះបេក្ខជនឈរឈ្មោះបោះឆ្នោតចំនួន 63 នាក់ដោយសារមិនគ្រប់អាយុ 25 ឆ្នាំគណៈបេក្ខជន 20 នាក់ 21 នាក់ផ្សេងទៀតបានលាឈប់និងខ្លះទទួលមរណភាពក្រៅពីនោះមានបេក្ខជនចំនួន 4 នាក់ត្រូវបានលុបចេញពីបញ្ជីបេក្ខជនឈរឈ្មោះបោះឆ្នោតដែរដោយសារតែមានឈ្មោះស្ទួន លោកអ្នកនាងស្ដាប់ជាទីមេត្រីរីឯធនាគារជាតិកម្ពុជាអនុវិញបានជួនដំណឹងមួយទៅគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុនិងសហប្រតិបត្តិការអនទានជនបទឲ្យឈប់យកកតសញ្ញាប័ណ្ណពីប្រជាពលរដ្ឋដើម្បីធ្វើជាទ្រព្យធានាក្នុងការផ្ដល់កម្ចីបន្តទៀតប៉ុន្តែបើគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុមិនអនុវត្តតាមទេធនាគារជាតិនឹងដកហូតអាជ្ញាប័ណ្ណគ្រឹះស្ថានទាំងនោះ ការជួបដំណឹងរបស់ធនាគារជាតិនេះស្របពេលដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រកាសថាពលរដ្ឋដែលមានឈ្មោះបោះឆ្នោតមានប្រមាណ 30 នាក់មិនមានអត្តសញ្ញាណប័ណ្ណដោយសារតែពួកគេយកអត្តសញ្ញាណប័ណ្ណទៅដាក់បញ្ចាំដើម្បីខ្ចីប្រាក់ពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនោះ កញ្ញា ខណ្ឌរតនា រីកា ធនាគារជាតិកម្ពុជាប្រមានដកហូតអាជ្ញាប័ណ្ណពីគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុនិងសហប្រតិបត្តិការអន្តទានជនបទទាំងអស់ប្រសិនបើនៅបន្តយកអត្តសញ្ញាណប័ណ្ណឬសៀវភៅគ្រួសារនិងសៀវភៅស្នាក់នៅពីប្រជាពលរដ្ឋសម្រាប់ធានាលើការផ្ដល់កម្ចី ក្នុងសេចក្តីជូនដំណឹងកាលពីថ្ងៃទី បញ្ឈប់សកម្មភាពអាជីវកម្មស្របតាមមាត្រា 56 និងមាត្រា 59 នៃច្បាប់ស្តីពីគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុប្រធានសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាលោកហ៊ូឌីងតុងអំពាវនាវឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់ប្រគល់អត្តសញ្ញាណប័ណ្ណឲ្យប្រជាពលរដ្ឋវិញដើម្បីឲ្យពលរដ្ឋយកទៅបោះឆ្នោតនៅពេលខាងមុខនេះតែសំណុំពរសូមឲ្យគ្រឹះស្ថានទាំងអស់ដែលជាសមាជិកសមាគមមីក្រូហិរញ្ញវត្ថុកម្មជានឹងគឺឲ្យគាត់ឈប់យកឯកសារនឹងធ្វើជាវត្ថុបញ្ចាំទៅ ពីព្រោះវាជាឯកសារផ្ទាល់ខ្លួនជាបរិបទដែលជាបរិបទគួរតែមានឯកសារនៅជាប់ខ្លួនជាមួយកម្មសម្រាប់ប្រើប្រាស់តាមផ្លូវការរបស់គាត់ដែលត្រូវការប្រើប្រាស់ដូចជាក្នុងពេលឆាប់ឆាប់នេះគឺគាត់ត្រូវការឯកសារហ្នឹងដើម្បីចូលរួមការបោះឆ្នោតនឹងគាត់ចាំតែមានឯកសារហ្នឹងអញ្ចឹងគ្រប់គ្រងស្ថានទាំងអស់មិនគួរយកឯកសារហ្នឹងយកមកធ្វើជាវត្ថុប្រចាំទេអគ្គនាយកធនាគារ ACDA លោកអ៊ិនចានីគាំទ្រចំពោះសេចក្តីជូនដំណឹងរបស់ធនាគារជាតិដោយថាធនាគារលោកមិនអាចយកអត្តសញ្ញាណប័ណ្ណធ្វើជាទ្រព្យធានានោះទេតាមផ្លូវច្បាប់មិនអាចទេមិនអាចយកអត្តសញ្ញាណប័ណ្ណមិនអាចយកស្ពើគ្រួសារយកមកធ្វើជាទ្រព្យធានាទេព្រោះឯកសារទាំងអស់នោះគឺជាឯកសារផ្ទាល់ខ្លួនរបស់ជាម្ចាស់ខាងដើមជាពួកគេត្រូវការប្រើប្រាស់ក្នុងការធ្វើដំណើរក្នុងការបានអ្វីៗសម្រាប់ប្រើប្រាស់ពាក់ព័ន្ធជាមួយស្ពើគ្រួសារនឹងទៀតត្រូវការមានឯកសារដើមរបស់យើងទុកនៅក្នុងឯកសារយើងទុកនៅក្នុងកៅបញ្ជីរបស់យើងយើងទុកនៅក្នុង file គឺទុកតែសំណៅ copy ទេយើងយកជា copy ទេដើម្បីធ្វើជាអំណះអំណាងព្រោះបានថាអតិជននេះឈ្មោះនឹងអញ្ចឹងយើងទុកតែឯកសារ copy ទេយើងមិនដែលទុកឯកសារដើមទេបាទហើយទុកនឹងមិនមែនក្នុងន័យយកធ្វើជាទ្រព្យធានាទេមិនមែនទេអ្នកប្រឹក្សាយោបល់ឯករាជ្យលោកណាត់ជូមានប្រសាសន៍ថាដើម្បីឲ្យការអនុវត្តមានប្រសិទ្ធភាពនោះរដ្ឋាភិបាលគួរតែមានប្រព័ន្ធទូរស័ព្ទដើម្បីឲ្យប្រជាពលរដ្ឋធ្វើការទំនាក់ទំនងមកធនាគារជាតិនិងចាត់ក្រុមការងារឲ្យចុះត្រួតពិនិត្យដល់ទីកន្លែងរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងនោះទៅមានប្រសិទ្ធភាពពិនិត្យលើបញ្ជីស្នាមពិនិត្យមើលទៅលើកិច្ចសន្យាផ្ទៃប្រាក់អីជាដើមជាទូទៅគាត់មានភ្ជាប់មកជាមួយនៅអ្វីខ្លះដែលជាទ្រព្យធានាបានអញ្ចឹងក្នុងនោះបើសិនណាយកអត្តសញ្ញាណប័ណ្ណមកគាត់ជាមានដាក់ថាបានទទួលយកអត្តសញ្ញាណប័ណ្ណរបស់ប្រជាពលរដ្ឋដែលជាអតិថិជននេះអញ្ចឹងបាទខ្ញុំជឿជាក់ថាយន្តការទីនេះគឺជាយន្តការដែលធ្វើផ្ទាល់បាទធ្វើដោយជាក់ស្ដែងហើយនឹងមានប្រសិទ្ធភាពបាទបើសិនណាគ្រាន់តែចេញលិខិតបញ្ជីឬក៏ប្រកាសពីខាងបទបញ្ជាប្រកាសពីខាងធនាគារជាតិមួយសម្រាប់គឺគ្មានន័យទេបាទមិនសូវជាមានប្រយោជន៍មកណាបាទលោកបន្តថាគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុដែលយកអត្តសញ្ញាណប័ណ្ណភាគច្រើនគ្មានអាជ្ញាប័ណ្ណប៉ុន្តែមានការចុះបញ្ជីជាប្រតិបត្តិករអនុទានឬមិនបានចុះបញ្ជីដែលដើរតួនាទីជាអង្គការក្រៅរដ្ឋាភិបាលក្នុងស្រុកការជូនដំណឹងរបស់ធនាគារជាតិកម្ពុជានេះស្របពេលដែលគណៈកម្មការជាតិរៀបចំការបោះឆ្នោតបានប្រកាសថាពលរដ្ឋដែលមានឈ្មោះទៅបោះឆ្នោតប្រមាណ 30,000 នាក់មិនមានអត្តសញ្ញាណប័ណ្ណដោយសារពួកគេយកអត្តសញ្ញាណប័ណ្ណទៅដាក់បញ្ចាំដើម្បីខ្ចីប្រាក់ពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុខ្ញុំខណ្ឌលក្ខណា VOD ភ្នំពេញលោកអ្នកនាងស្ដាប់ជាទីមេត្រីគណៈបកប្រជាជនកម្ពុជាជំរុញដល់វិស័យឯកជនឲ្យផ្ដល់ឱកាសដល់និយោជិតបានទៅបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4មិថុនាខាងមុខនេះសេចក្តីអំពាវនាវកាលពីថ្ងៃទី23ខែឧសភាម្សិលមិញគណៈបកប្រជាជនកម្ពុជាសូមឲ្យវិនិយោគិននិយោជកប្រធានក្រុមហ៊ុនសហគ្រាសរោងចក្រទាំងអស់ផ្ដល់ពេលវេលាសមស្របដល់និយោជិតនិងបុគ្គលិករបស់ខ្លួនដែលបានចុះឈ្មោះក្នុងបញ្ជីបោះឆ្នោតឃុំសង្កាត់តាមមូលដ្ឋាននីមួយៗឲ្យមានឱកាសបានទៅបោះឆ្នោតគ្រប់ៗគ្នាគណៈបកប្រជាជនកម្ពុជាក៏បានជំរុញបន្ថែមទៅកោជបផ្ដល់ភាពងាយស្រួលដល់កម្មករនិយោជិតដែលមកពីចម្ងាយឲ្យបានទៅបោះឆ្នោតឆាប់រហ័សដើម្បីបានត្រឡប់ទៅកាន់កន្លែងធ្វើការវិញទាន់ពេលវេលា VOD នៅព្រឹកថ្ងៃនេះមិនអាចតាក់ទងសុំការបំភ្លឺតបពីប្រធានសមាគមរោងចក្រកាត់ដេរនៅកម្ពុជានិងអ្នកនាំពាក្យក្រសួងការងារបានទេប៉ុន្តែការពីម្សិលមិញអ្នកនាំពាក្យកោជបលោកហងពធាបានប្រាប់ VOD ថាកោជបបានពិភាក្សាជាមួយនឹងក្រសួងការងាររួចហើយពីថ្ងៃឈប់សម្រាកទៅថ្ងៃបោះឆ្នោតហើយលោកនឹងជម្រាបជូនឲ្យដឹងនៅក្នុងសប្តាហ៍នេះកាលពីថ្ងៃទី9ខែឧសភាឆ្នាំ2017សហជីពការងារកម្ពុជាក៏បានស្នើសុំកោជបឲ្យសហការជាមួយនឹងក្រសួងការងារដោយផ្ដល់ថ្ងៃឈប់សម្រាកដោយមិនកាត់ប្រាក់ឈ្នួលដល់កម្មករចំនួន2ថ្ងៃបន្ថែមទៀតគឺថ្ងៃទី3និងថ្ងៃទី5មុននឹងក្រោយថ្ងៃបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017លោកអ្នកនាងស្ដាប់ជាទីមេត្រីព័ត៌មានដាច់ដライមួយទៀតអ្នកមានចំនួនដីធ្លីក្នុងខេត្តស្វាយរៀងប្រមាណ100នាក់នៅថ្ងៃនេះបាននាំគ្នាចុះរេរាំងគ្រឿងចក្ររបស់ក្រុមហ៊ុនមួយមិនឲ្យឈូសឆាយដីកំពុងមានទំនាស់ដោយថារងចាំការដោះស្រាយជាមុនសិនខណៈអាជ្ញាធរមូលដ្ឋានថាខ្លួនមិនមានសមត្ថភាពក្នុងការដោះស្រាយបញ្ហានេះលោកខុតសុគន្ធរីកាពលរដ្ឋអះអាងថាពួកគេប្រមាណជា100នាក់រស់នៅឃុំអំពិលស្រុករមាហែកខេត្តស្វាយរៀងដែលកំពុងមានចំនួនដីធ្លីជាមួយក្រុមហ៊ុនមួយនៅថ្ងៃនេះបាននាំគ្នាចុះទប់ស្កាត់គ្រឿងចក្រមិនឲ្យធ្វើសកម្មភាពឈូសឆាយលើដីកំពុងមានទំនាស់នោះ Kanya Kilsaron, Del Aang Tha, Jedamnang Poron, Pram Wiudita, Kromhun Keventure, Del Aang Tha, Clun to Bansut Vinio, Pirot Tavibal, Banda Kruncha, Chuchai, Luday Poron, De Tulova Sai Polcheran Chinam Hoinu, the Bait for Katsakam Roboklun, Ponte Tro Porot, Joham Kon, Mun O Chuchai Bantonute, Doita, Rung Chamka, Dosai Munson. From Yamkapong Kamao, then you're tracking today, the Mian Panhan, Okang, Kromhun, got your tram of show, the jump your broad got my core at our show. Like Akramun, Puyam Langan to Noxella Kramhunang, Puyam Piamtia, they win them all. Alanis had Jom Rochiang, the top mouth or near the whole ham of its mamma at one. I put the modern to me on one. Kanyaman cannot be poured, compung to the Kamapip, Ham Court, Grunjak Kramhun, when I was a Kamapip no, call me some other cake, Praman Mapinia, Pradap Doi Kamplung, Chamklo Mulpondai, Pontai Kanyata, Croipi Porod, Riang, Kramhun, Bamp as Kamapip wing. Pora Manetin, that's Ray Mom Sina. ឲ្យដឹងថាពលរដ្ឋក្នុងឃុំអំពើសុរមាហែខេត្តស្វាយរៀងមានចំនួនដីធ្លីជាមួយក្រុមហ៊ុន តាមស្រៅអូតស័កតឡាចំឡងតស្រ័យជីវភាពគ្រួសារនឹងការបិដាមនៅជុំសំដី គ្មានដីធ្វើខ្លះទៅគ្មានជំរកនៅសុំគេសង់ផ្ទះពីដេញគេថាជាពលរដ្ឋគាត់រងទុកលំបាកវេទនាគាត់ក៏ក្រោកឈរទាមទារយកដីនឹងវិញ វិយូឌីមិនអាចសុំការឆ្លើយតបពីតំណាងក្រុមហ៊ុនបានទេចំពោះបញ្ហានេះ កាប់បានប្រមាណឆ្នាំទេប៉ុន្តែកោតគាត់ចាប់នោះគាត់ថាយកតែផលទេដីមិនយកទេក្រោយមកតាមគុណឈើអាកាសយ៉ាឥឡូវបំផ្លាញអាកាសយ៉ាអស់ឥឡូវមើល បានសន្យាជំរុញទៅស្ថាប័នជំនាញក្នុងការដោះស្រាយជូនពលរដ្ឋទាំងនោះ VOD ព័ត៌មានឯករាជ្យព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពៅមេតា ព្រឹត្តិការណ៍អន្តរជាតិចាប់ផ្ដើមចេញពីសមាជិករបស់អង់គ្លេសបន្តស្វែងរកអ្នកពាក់ព័ន្ធក្នុងការរៀបចំការបំផ្ទុះគ្រាប់បែកកាលពីដើមសប្តាហ៍នេះក្រសួងមហាផ្ទៃរបស់អង់គ្លេសបានអះអាងថាការវាយប្រហារដោយគ្រាប់បែកអត្តឃាតនៅ មន្ត្រីក្រសួងមហាផ្ទៃបានបញ្ជាក់ថាការវាយប្រហារនោះគឺរៀបចំឡើងជាប្រព័ន្ធហើយមានអ្នកផ្សេងទៀតដែលត្រូវស្វែងរកពេលនេះ លទ្ធភាពនៃការបំផ្ទុះគ្រាប់បែកនោះគឺមានអ្នកផ្សេងជាអ្នកចុចបំផ្ទុះយុវជនម្នាក់ដែលគេសង្ស័យថាជាអ្នកអោបគ្រាប់បែកអត្តឃាតនោះឈ្មោះ សាល់ម៉ាន់ អាប៊ីឌី อายุมุพย์ปีฉน้ำแวะปอนตะนังการสไฟรกสายบันไดเซนเตียระบบกรมเพรแวะกอนุกือดิยุรอดมนตรีระบบองเลลูกสไรที่สมัยบานเจงบัญชีเอากำลังตีเฮียนจีจราดาปุงเรียเนยจุมวินตีกรงหลงดำใบบอนแทมกำลังจุยดอนโกบาลขนงกากาปีกมอยเมียนกาวีประหาจิตไม่ติดนังกาซื้อสไฟรกสายบันไดในกรมเพรแวะกอเตียงดูลูกสไรบานบัญชีท่าบังการกรมอการเมียนอำเภอวีประหาเชียบรรทบบรรทบโดยในขนงตีกรงปารีในประเทศฝรั่งการปีไฮวิชกาชนำปีป้อนอปรามจำนายปฏิการนโยบายในขนมประเทศไทยอาจนั่งปุ่นเยเปบอชนาวในชนามกรติดดอยซาปัญหาอสอนติศกไม่รักนอมโยเทไทยลูกประยุทธ์จันทร์อุจาบานทลายทาป่าปัญหาพลอยฉบับหนึ่งอสอนติศกแต่เมียนกาบอมประตูกรอบไปหนึ่งกากรมเรียมกรมไฮเซมเซนเทียบในใต้บนโตกัดเมียนุกาบอชนาวธนาเจียบในชนามปีปอนดับรำใบอาจหนึ่งเตยปุ่นเยเปบนโตติดดอยมันกำหนดเจและนามวยหนุตีการปิดให้จานมนตรีเป็ดมวยในกันดาติกรงบางเกาะเมียนการในบอมประตูกรอบใบบนาลอยมนุษย์จำนวนโมพยุญเนี่ยบานโรงระบุไฮเปนี่สมัติกิจกำปงตายโปรโมลพอแต่งสไวโรกจุนบองเกาะโลกประยุทธ์จันทร์อุจาบานเลือกลางแถ่การบอมประตูกรอบใบนี่คือบองเกาะอสอนติศกไฮไอปะปอลดอรำนาการเรียบจอมการบอชนอดนึกฉนำกรอยลูกบัญชีท่าบอสันจีปัญหาสังคมมวยจำนวนรวมเวียนกาบอมประตูกรอบใหม่ได้เชียนดอลสังเกตสปีบทจำลูกเราเวียนกรมเมียนในการนโยบายเซ็งขี้นังปัญหาเซ็งเซนเทียเนตาบนโตการเมียนุลูกแห่กาบอชนาวธนาจิตชนำปีปอนดับลำใบนังมันอายดำเนินการบ้านโดยสันติเพียบหนุตีกล่าวให้การประตูหัวบทนี้บรรดาตุ่มแนตุ่มนงสังคมมวยจำนวนบานเจ้าแห่กาบอมประตูกรอบใบในกันดากรงบางเกาะคือรัฐบาลโลกประยุทธ์จีเนตฟูหลังดำใบปุญเยกาบอชนอดให้กรุบกรองอำนาจบรรทอดตีบจุมวิงการเจ้าประกันนี้โลกประยุทธ์บานจรานเจ้าให้เลือกลางแผ่รัฐบาลมันเฟื่อสกรรมเพียบชกูดลีเลียแบบนิหนุตีให้แผ่เลือกเล่นแต่เมียนแนบสิงเมียนบ่มนองฟูหลังดำใบตุ่มแหลกกำหกเลือรัฐบาลกรมโยเทียได้ดักนอมโดยโลกประยุทธ์จันทร์อุจาบานเฟื่อรัฐประหารกรุบกรองอำนาจในประเทศไทยกาปีชนำปีปอนดบุญบรรทบปีเมียนปัญหาจราจรนโยบายให้กรองการรักน้อมระบอบโลกประยุทธ์โรงการเจ้าแถ่เมียนการรวมรูปสิทธิมนุษย์ทุนทงโง่วิทยาประการประตูใบจิกิดังท้าสหรัฐอเมริกาเชี่ยมหาอำนาจมวยประกันลัทธิประเทศธปไตยหนึ่งบ้านประดอลมูลนิธิเนียเนียดอลกัมพูชีดังใบจุมรุนยนกาประเทศธปไตยกระดอยก็ปันตายมันไตรปะการอำนาจจิญยอบตายยริกลตะเลือประตีมหาอำนาจมวยนี้โดยท้าการจุมรุนนี้เมียนเพียบลมเอียงกล้าวปีศากุมเรียมท้าเมียนสังเกรียมบาปะการอำนาจจังชนาวนุเนเปทไมนี้มนไตรจอนปูปะการอำนาจมวยรูปบ้านจาวอเมริกาเมียนเจตนาจ้องดูรุมลุ่มรัฐาภิบาลบังการจรณาปะเดบอดปอดในกัมพูชีตาเมียนเอาไว้เนื้อปีกราวการจอประกันระบบปะการอำนาจนี้ลุกย่ำสะคอนเรียบเรียงมอดเพียนี้มันตรายจนกระปูนังดำนางรีขณะปากกำปงกรบกรงมานาโลกเชียงวุ้นกาปิดไงตีมาเผยใบไข่อุสพีบานเฟอร์บัดบังหายมุ้ยในมันตีรัสพีเตะต้นนังปฏิณบอดปาริวัตโป้นังวินิสกรรมสังกรีมในปีเฟอร์บัดบังหายนู้โลกเชียงวุ้นบานจอดประกันจอมเตลือสารรามเร็กทามีนเจตนาจ้องประดูรมลุ่มรอดทาปิบากรรมวิชีตามระยะบังการอ่อยเมียนจรณาปาริวัตโป้ประตูใบจะขนงบัดบังหายนู้โลกเชียงวุ้นมันบานบังหายพอต่างเริงม่วมกาจอดประกันระบอลูกกระดอยก็ปันใจมันเตยช่างกระปูปะการนำนายรูปนู้บานกาปีกาจอดประกันระบบคลุนท่าสารอดอเมริกจ้องบังการเจรนาปฏิวัติโป้ตามระเบียบประดอลมูลนิธิกอมโตรองการสังคมสิวิลชีตหนึ่งอันตรชีตในกัมพูชีลูกเชียงวนบานเยธาสถาบันต่างนู้เมียนวิทยาสถานชิดดำใบลัทธิประชาธิปไตย NDI วิทยาสถานสาธารณรัฐอันตรชิด IRI นั่งวิทยาสถาน Freedom House นั่งองค์การสังคมสิวิลขนงสรกมูจุมนุนติดรวมเตียงปปอนสับสายระใบในกัมพูชีพองได้ประตูใบจิตโลกชิงวนบันปราปรามตีรัสพีฝืบดบังหางจอดประกันจ้อมตะลือปฏิมหาอำนาจได้ประกันและที่ประเจตปไตยหนึ่งสังคมสิวิลมวยจำนวนได้กำปงแต่ฝืสกรรมอภิบเลิกสตูดิสิมนุษย์ทามเมียนบำนองมันละอ้อนนั่งรอดทาปิบากระดอยก็ปันใต้บะเกบินเด็ดคลำซ่าในบดบังหางนู้มันแม่นจีเรื่องทำไมตี ก็ลงตื้อโลกนิยามมันตรายหุ่นแสนก็ถล่มพอดีก้นอเมริกปีการตำเละกรอบไม้ในการประชีปีสมัยสงครามปีอัตยกาพองได้นั่งถล่มประเมียนเนี่ยถือยุทธนิกาทั้งไงจันปวกมาดีได้ดาวโลกหุ่นแสนบารมธาจลานานุอาจหนึ่งชิ้นเติบโตรวมลุ่มรอดทาบิบาสรอบฉบับระบอบโลกในปีขังหมกแต่สังคมซิวิลบันจัดตกทาซาประมีนี้จีกาเผยคล้ายสมอลคลุนเองในไปเด็กการนำนายูปัญหาจะแสดมันตรายบันดอสไรหรือหนูก็เป็นใต้ซาประมีระบอบนิยมตรายนี้มันอยู่บนมันสมัติกัจเชียนติจับคลุนนิสัตกงระยะได้บานอัมพิวนิวเอาเจรมปฏิวัติป้อตามบรรดาสังคมหนึ่งการไหนได้เดินไหลมวยเตี้ยคือจับคลุนสกรรมจนได้คลีนดับบันบังเกาะในไตรตีวันนี้ได้สตรีรูปนู้ตายจะทวีสกรรมเพียบเจนทวียุทธนิกาทั้งไงจันปวกมาจุมรุนไอรอนทาปิบาดอเลเนกาปิสติมนู้ในสมาคมอาหกหนึ่งตีมตีเอาเวมุกเนเนบิกร้อยกาบันสำลับโลกแกมไหลหมกรันตีตูนี่มันตอนรอบัญโจลแต่ดังการจับพอดคลุนมันตรายกาปิสติมนุษย์ในองค์การลีกโดนังอยู่ปฏิบัติในสมาคมเทียงทนอดลูกอีสระมได้ปีนี้กำปงในกลางประเทศในลาวปัญหาตึงนี้ตระบานไปเจ้าสู้จีสมโนธาตาเอาไว้ในปีกลายกาจับประกันท้าสหรัฐอเมริกจังบังเกิดเอาเมียนเจรนาปฏิวัติป้อปดูรมๆรัฐบาลในกัมพูชีเนี่ยจำเนียนภายในนโยบายยุลเคยเสงคณีศาสตราจารย์วิทยาศาสตร์นโยบายโลกไอมสวรรณราวิพิธาเจรนาปฏิวัติป่อบายพังซาจังปดูรมลมรัฐบาลในกัมพูชีโลกธานั่งมันอาจเกิดมีนตีดาวโลกวิพิธามีบัญชีการท่มระบกองกำลังประดาบฝนเตียงอ้อในปีนี้โลกธาบานบางห้างผิดจิวเชียเลิกการดักน้อมระบอบโลกหุ่นไซน์หายปะประชังวิญโลกท้าก่อขมิ้นและตะเพียบโอตีนกองกำลังแต่งนุ้งเอาความตรอปะระบอบครูได้โลกแอมสวรรณาเลือกลางตีทาจิตุเตอร์ปฏิโลกเสรีร่วมเตียงสารอเมริกพ้องได้บานพัดดอลมูลนิธิดอลองกากรายรัฐบิบาลเอาทูสกรรมเพียบสติมนุโลกวิพิธาจียุนกาจุมรุ่นลัทธิปจีตบไตในกัมพูชีโลกท้าการเลือกล่างระบอบบันไตรปะการอำนาจในปีนี้จีกาเผยคลาดบัดบองอำนาจตามระยะการบอกชนะดาวทาปีนี้รโลกปจีตบไตกำปงเงือบหลังไทยยุนการนี่ช่วยปากปอนตัดดอลงหายตาตระหนักปะการอำนาจได้อาเตียมตีหรือก็จองบ้านเอาไปจีบรอนความตรอกล้วนตามยาการบ่มไพ่ธาแบบเงียบปฏิวัติพอเตวีปล่อยเงินสุ่มเตรียมตัวไออาเทนเวียบสุ่มกลุ่มนี่คือจิการเลือกหลังในเกมกัดบ้าใกล้กับบอชนอชนามปีปอนใบกระหน่ำป่าประช้างแต่ทะเลาะพริกุนรอดทาปิบาปีการรวมลบสติมนุอำเภอปกระลุยหนึ่งการรวมลบในทรีชดามนุบานการสำเร็จบาน50อาสนะขนงจำนำอาสนะสรบมารอยมาเผยใบในขนงสพีชิมุยคณิโนได้ขณะปะการอำนาจได้ทลบกรุบกรองกับไอ้ในขนงรัฐสภีกายสปัสนานุบานทะเลเจ้าตรม68วิญโปลคือบัดบ้องออกมาภัยปีอาสนะโลกไอมสวรรณาวิเพียได้ถากาจอดประกันเตลือสารออเมริกจอมนี้โลกทากบานบางหางพองได้ถาปะการอำนาจกมปงเมียนตุมนูคลั่งเตอกันมหาอำนาจจันกบฏตายโลกวิพิธาจมเรือยกจันแต่มุยอายถืออ่อยกัมพูชีขัดบ้องจมเรือดอลอ้อนกูแต่รัฐบาลการจีบมหาจิมพมุ้ยถักลุนไออาจิกรัตหรืออย่างนึงตัวอาจะตรงมหาเมตหรือกมตนี่ในลูกสกอลุมันจานโดยสันนิษฐานมหาจิมพยิงบาหลอหรืองมอนโดยทางนาพิธีนามุ้ยคือยิงปีบ้านเตียนโยกยอดปีสกอลุบ้านไอไต้หวันกิมเล็กและขณะนี้ปีพวกตามที่มันเป็นไอใจเลือพอใจจันดังตรงตีตามไปที่เป็นไอใจเลือพอใจหักกรมรบหันตีสามริจานในโครงการประกอบการนอนเจนผลิตภัณฑ์สมเด็จเจ้าหรือก็เลือดพอเซ็งเซ็งตีสารบตีสามเรนตีจีตีสามพร้อมแดดร้อนกำไลกำลังปลุกกำตือปลุกกำเชียนจราเชียนตีสามเจนบ่าบรรดาวิทยาศาสตร์นโยบายหลักศกตู้เลือกล่างแท้การได้มันไตรรัฐาภิบาลเลือกล่างแบบนี้โลกวิพิธาเหมือนเมนรัฐาภิบาลบ่ร่ำปีรโลกปจีตะปไตในกัมพูชีโนตีโลกวิพิธาการสำเร็จยุบกณะปะประชังในปีนู้โลกท่าโมปีมันไตรปะการอำนาจบันสร้างกำหกจิจราในธนกรมบัตามลูกศกตุยการเลือกลางระบอบลูกชิงวุ้นตุ่มน้องที่บารมธาอเมริกนั่งฟื้นอเมียนปฏิวัติป้อโดยเนยมาชมบุปีเมียนเนยอุยแกรนจีดามได้ลูกศกตุยธาเจรนาประชังรัฐาภิบาลอุยแกรนนุปินุลูกท้าบานผดุยประดามล้างดาวอิสารอเมริกชาวอเมริกโจตดอลนั่นคือบังการองค์การรัฐาภิบาลองค์การรัฐาภิบาลคือจิตเนี่ยเงี้ยบังการเอาเมียน ការពាក់ព័រហើយធ្វើឲ្យផ្ទុះឡើងអាហ្នឹងនៅក្នុងប្រទេសហ្នឹងហើយប្រហែលជាលោកគិតទៅអញ្ចឹងទេមើលទៅខ្ញុំមិនដឹងទេតែនៅកម្ពុជាយើងឃើញថាបដិវត្តពណ៌វាមិនចេញតពីខាងហ្នឹងទេវាចេញមកពីអ្នកដែលផ្កាប់មុខជឿជាក់ទៅលើគណៈបកនីមួយៗអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះលើកឡើងថាការធ្លាក់ចុះប្រជាប្រិយភាពយ៉ាងគំហុករបស់គណៈបកកណ្ដាលអំណាចនៅឆ្នាំ2013លោកថារដ្ឋាភិបាលពិតជាដឹងពីភាពមិនច្បាស់លាស់នៃការបន្តកាន់អំណាចរបស់ខ្លួនក្រោយការបោះឆ្នោតឆ្នាំ2018លោកមាសនេះវិភាគថាការដែលមន្ត្រីបកកណ្ដាលអំណាចបានសន្និដ្ឋានទុកជាមុនថាក្រុមនេះឬក្រុមនោះមានបំណងមិនល្អជាមួយនឹងបកកណ្ដាលអំណាចលោកថាអាចជាយុទ្ធសាស្ត្រគំរាមមួយទៀតមុនការបោះឆ្នោតចូលមកដល់ថាពួកគេគ្មានថ្ងៃចាញ់ទេស្ថានភាពនៅក្នុងការបោះឆ្នោតឆ្នាំ2013ក៏បានបង្ហាញថាកម្លាំងនៃការផ្លាស់ប្ដូរនឹងមានភាពធំធេងណាស់ដែលយើងគិតថាឡើងពី 20% ក៏អីឡើងមកដល់ 55% គឺសម្បើមហើយគណៈបកកណ្ដាលធ្លាក់ពីជាង90មកនៅដល់ជាង60នេះគឺថាវាធ្លាក់ធ្ងន់ណាស់ព្រោះយើងនិយាយមែនទេតើអ្នកឡើងក៏ឡើងខ្លាំងហើយអ្នកធ្លាក់ក៏ធ្លាក់ធ្ងន់ដែរបាទអញ្ចឹងសរុបសេចក្ដីទាំងអស់មកហ្នឹងគឺយើងមើលទៅមន្ត្រីសង្គមរដ្ឋាភិបាលមានមូលហេតុគ្រប់គ្រាន់ដើម្បីសន្និដ្ឋានថាការផ្លាស់ប្ដូរវានឹងអាចកើតមានណាហើយអញ្ចឹងទៅបើសិនជាមានការទប់ទល់អីវានឹងអាចមានការតវ៉ាអញ្ចឹងទៅអញ្ចឹងលទ្ធភាពនៃការប្រើពាក្យថាបង្ក្រាបបដិវត្តពណ៌ត្រូវតែយកមកប្រើបាទសរុបសេចក្តីទៅទាំងអ្នកវិភាគទាំងអ្នកតាមដានសង្គមឲ្យយល់បានថាកម្ពុជាគួរតែប្រកាន់ជំហរអព្យាក្រឹតមិនចំណុះឲ្យមហាអំណាចណាមួយនោះទើបជំរុញនាវាកម្ពុជាឆ្ពោះទៅរកការរីកចម្រើននិងថាវិធានការទាំងឡាយណាដែលមិនឆ្លើយតបទៅនឹងកង្វល់របស់ប្រជាពលរដ្ឋដូចជាការរំលោភសិទ្ធិមនុស្សការបន្តឃុំខ្លួនមន្ត្រីសិទ្ធិមនុស្សការប្រើសារគំរាមពីការកើតសង្គ្រាមក្តីពួកគេថាជាការខាត់បងរបស់បកកណ្ដាលអំណាចខ្ញុំញឹមសុខន VOD ភ្នំពេញបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗដូចតទៅស្ថានទូតអាមេរិកប្រចាំកម្ពុជានិងជាស្ថានជាតិដើម្បីលទ្ធិប្រជាធិបតេយ្យបានច្រានចោលការចោទប្រកាន់របស់មន្ត្រីជាន់ខ្ពស់គណបកប្រជាជនកម្ពុជាមួយនាក់ដែលថាសហរដ្ឋអាមេរិកជាអ្នកនៅក្រៅចលនាបដិវត្តពណ៌ប្រឆាំងរដ្ឋាភិបាលកម្ពុជាលោកអ្នកនាងស្ដាប់ជាទីមេត្រីរីឯគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឯណោះវិញបានសម្រេចមិនទទួលយកវីដេអូស្ព័តរបស់លោកសំរងស៊ីដែលបានដាក់ស្នើដោយគណៈបក្សសង្គ្រោះជាតិយកទៅចាក់ផ្សាយនៅក្នុងទូរទស្សន៍ជាតិនោះទេដោយថាសេចក្តីថ្លែងការណ៍របស់លោកតនដិតទោះជាយ៉ាងណាអ្នកនាំពាក្យគណៈបកប្រឆាំងថាវាជាចេតនានយោបាយរបស់បកកណ្ដាលអំណាចនិងថាខ្លួននឹងរកវិធីបាយផ្សេងដើម្បីផ្សព្វផ្សាយរឿងនេះបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ដែលបានផ្សាយជូនលោកអ្នកនាងស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះខ្ញុំបាទណាត់សុភាពរួមទាំងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា